បាទសួស្តីជួបគ្នានៅលំហាត់7 rev d rev នៃ y ជាអង្គមនៃ x និង y បាទ ខ x ស្មើ sin y បាទមកចុះនៃ rev នៃ y នឹងយើងត្រូវតែ d rev ទាំងសងខាងបាទហើយ sin y នឹងយើងប្រើរូបមន្ត sin អុយបាទអញ្ចឹងរូបមន្ត sin អុយរបស់យើងបាទ y ស្មើ sin អុយបាទអុយជាអង្គមបាទអញ្ចឹងនាំឲ្យ d rev នៃ y ស្មើបាទអុយព្រីមកោសអុយបាទកាលណា derv ចេញកោសវាអត់ដកទេបាទបោកដដែលបាទអញ្ចឹងយើងប្រើរូបមន្តនឹងមក derv នេះបាទអញ្ចឹងយើងនាំឲ្យម្ដងទៅបាទអញ្ចឹង derv នេះគឺយើងត្រូវ derv ទាំងសងខាងបាទអញ្ចឹងយើងបានយើងពាក់ derv ឲ្យវាទាំងសងខាងមកបាទខាង sin y ក៏ derv ដែរបាទអញ្ចឹង derv x បាន1 derv siny បាទបានអុយព្រីមអុយរបស់វាគឺ y បាទមកចាប់បាន y ព្រីមកោស y បាទអញ្ចឹងយើងទាញយកមកបាទអញ្ចឹងយើងធាក់ឬក៏ដោអង្គឬដោអង្គទៅបាទដោអង្គដាក់នេះមកខាងនេះដាក់មួយទៅខាងនោះវិញបាទដូចគ្នាដែរបាទបាន y ព្រីមកោស y ស្មើមួយវិញត្រឡប់វាអញ្ចឹងមកបាទត្រឡប់បានបាទអញ្ចឹងនាំឲ្យមកបាទនាំឲ្យderv នៃ y ស្មើ1នៅលើកោស y បាទនេះជាចម្លើយវាបងប្អូនមកកាលណាយើងទាញ y យើងធាក់កោសមកខាងក្រោមមកអញ្ចឹងដូចនេះគេមកបាទដូចនេះ y ព្រីមជាអង្គមនៃ x និង y ស្មើ1នៅលើកោស y បាទមកគុំអ្នកការទស្សនាបងប្អូនជួបគ្នានៅលំហាត់ក្រោយៗទៀតបាទ